អោទឹកចំនួនអើយរូបភាពប្តីឈើស្រីយំហៅភរិយាពពោះដែលត្រូវទឹកគូយកទៅបាត់នៅប្រទេសវៀតណាមកំពុងផ្ទុះក្តីអាណិតអាសូរពេញហ្វេសប៊ុក ពីខាងប្រទេសវៀតណាមរូបភាពត្រឹមប្រាំសន្លឹកដែលត្រូវបានបង្ហោះចែករំលែកនៅលើបណ្ដាញសង្គមហ្វេសប៊ុកដោយគណនីហ្វេសប៊ុកឈ្មោះថាវណ្ណវុនកំពុងធ្វើឲ្យមហាជនផ្ទុះក្តីអាណិតអាសូរជាពុនពេកសង្វេករកទីបំផុតគ្មានខណៈបរិមាណៈកំពុងតែឈើស្រីយំសូមព្រមលិខិតឲ្យជួយស្វះស្វែងរកឧត្តមភរិយារបស់ខ្លួនដែលត្រូវបានទឹកចំនួនគួចបាត់រសាត់ឆ្ងាយ ស្របពេលក្នុងអ៊ូទ័រនៃម្ចាស់ជីវិតក៏មានរូបបត់ស្ងួនកំពុងគិតឃើញពន្លឺនៃពិភពលោកទៅហើយបើតាមប្រភពខាងលើបានរៀបរាប់ភ្ជាប់នៅក្នុងរូបភាពមហាសែនក្រកដួលរំជួចចិត្តទាញទឹកភ្នែកមហាជនទាំងសេចក្តីហាក់មិនលំអិតបន្តិចក្តីថាប្តីយំស្រែកហៅសូមអង្វរឲ្យប្រពន្ធដែលមានកូនក្នុងផ្ទៃត្រឡប់មកវិញខណៈដែលត្រូវទឹកជំនន់គួចយកទៅបាត់ពេលកំពុងតាមផ្លូវទៅសម្រាប់កូន យ៉ាងណាក្តីបើទោះបីមិនបានបញ្ជាក់ច្បាស់ពីពេលវេលាគ្រាដែលប្រទេសមួយចំនួនកំពុងជួបគ្រោះទឹកជំនន់ទឹកភ្លៀងរួមទាំងកម្ពុជាផងក្នុងខមមិនឆ្លើយតបពីសំណាក់អ្នកប្រប្រាស់បណ្ដាញសង្គមបានឲ្យដឹងថាករណីដ៏រន្ធត់បាត់បង់កាយភរិយារបស់បុរសស្មោះស្នេហ៍យំរើកខាងលើគឺជាហេតុការណ៍មួយដែលបានកើតឡើងក្នុងប្រទេសវៀតណាមឯណោះប៉ុន្តែទោះជាករណីនេះកើតឡើង នៅក្រៅប្រទេសក្តីប៉ុន្តែមហាជនបានចូលរួមសកស្ដាយចំពោះបរិសុទ្ធជាប្តីផងដែរនិងមានការអំពាវនាវឲ្យបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាពិសេសនោះសូមកុំភ័ន្តច្រឡំថាជារឿងហេតុក្នុងស្រុកយើងអីចានេះគឺជារឿងមួយដែលកើតឡើងនៅក្នុងប្រទេសវៀតណាមដែលតាក់ទងទៅនឹងបរិសុទ្ធម្នាក់បានយំសោកជាខ្លាំងខណៈដែលភរិយារបស់គាត់កំពុងតែពើពោះហើយក៏ទៅសម្រាកកូននៅតាមផ្លូវនោះក៏ស្រាប់តែទឹកបានគួចយកទៅបាត់តែម្ដង ខណៈមេកំពុងតែភ្លៀងខ្លាំងហើយក្នុងនោះមហាជនមិនថាក្នុងនិងក្រៅប្រទេសទេនៅពេលដែលឃើញរូបភាពនេះគឺមានការអនុរសោទៅលើបរិសុទ្ធនៃជាខ្លាំងដែលជិតនឹងបានឃើញមកកូនទៅហើយបែរមកជួបរឿងអាក្រក់បែបនេះបាត់បង់តែម្ដាយទាំងកូនក្នុងពេលតែមួយបែបនេះចាតើតើងទៅនឹងអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ ហើយនឹងសូមបន្តជូនអត្ថបទទី2តាក់ទងទៅនឹងសរសើរតោតាហ៊ានសម្រេចចិត្តថតស្ពតពាណិជ្ជកម្មទាំងបុព្វានាងតោតាគឺជាតារាសម្ដែងដែលមានឈ្មោះបោះសម្លេងម្នាក់នៅក្នុងសង្គមសិល្បៈប៉ុន្តែគេមិនទាន់ច្បាស់ថាក្រោយសម្រាលនាងនៅតែបន្តអាជីពនេះឬបែបណានោះឡើយខណៈដែលពេលនេះនាងនឹងស្វាមីសុទ្ធតែមានចំនួនធំធំនៅក្នុងដៃជាច្រើនតែកន្លងមកលោកប៉ុលវិបោដែលជាស្វាមី ធ្លាប់អះអាងថាការបន្តអាជីពសម្ដែងបន្តទៀតឬក៏យ៉ាងណានោះគឺលោកប្រគល់ទៅឲ្យភរិយាជាអ្នកសម្រេចចិត្តហើយលោកមិនហាមឃាត់ឡើយអ្វីដែលគួរឲ្យចាប់អារម្មណ៍តោតាបានផ្អាកការសម្ដែងក៏ដូចជាការថតស្ពតពាណិជ្ជកម្មនានាក្រោយពេលចាប់ផ្ដើមពពោះតែអ្នកម្ដាយវ័យក្មេងរូបនេះនៅតែមិនអាចជិះផុតពីក្រសែភ្នែករបស់ម្ចាស់ផលិតកម្មផ្សេងតាក់ទងចរចារឿងការងារទាំងកំពុងមានផ្ទៃពោះដដែល យ៉ាងណាមិញមកទល់នឹងពេលនេះតារាសម្ដែងរូបស្រស់តូតាពពោះគ្រប់ខែទៅហើយដែលរងចាំតែថ្ងៃសម្រាប់តែប៉ុណ្ណោះតែថ្មីៗនេះនាងបែរជាយល់ព្រមនៅក្នុងការថតស្ពតពាណិជ្ជកម្មមួយជាលើកចុងក្រោយមុនពេលសម្រាប់កូនដំបងរបស់ខ្លួននាងបានបង្ហោះសារដល់គូឲ្យចាប់អារម្មណ៍មួយថាមុនឲ្យម៉ាក់ម៉ាក់សម្រាប់អូនថ្ងៃនេះអូនឲ្យម៉ាក់ម៉ាក់ជួយថតស្ពតឲ្យអូនមួយសិន ឲ្យម៉ាក់ម៉ាក់រឹកលួយឲ្យអូនឲ្យហើយស្រួលចិញ្ចឹមអូនតិចទៀតអូនជិតបានឃើញពិភពលោកមួយនេះហើយបាទមិនត្រឹមតែប៉ុណ្ណោះតោតាបានបន្ថែមថាយល់ព្រមថតស្ពតនេះទាំងភ័យខ្លាចឬមួយផងដែរគឺខ្លាចឈឺពោះសម្រាលក្នុងពេលកំពុងថតតែផ្ទុយទៅវិញអ្នកម្ដាយរូបស្រស់នេះបានសម្រេចការងារដោយជោគជ័យមិនមានផលរំខានអ្វីឡើយ ហើយកាន់តែគៀកដល់ថ្ងៃសម្រាលតោតាបានត្រៀមរៀបរាប់សម្រាប់ស្វាគមន៍សមាជិកថ្មីរបស់នាងហើយនិងថែមទាំងបានត្រៀមឈ្មោះសម្រាប់កូនពួចយ៉ាងពិរោះដែលមានឈ្មោះថាប៉ុលបូនីតូក្នុងនោះក៏មានការជូនពរពីសំណាក់មិត្តភក្តិក៏ដូចជាអ្នកគាំទ្រឲ្យតោតាសម្រាប់កូនប្រុសដំបូងប្រកបដោយសុវត្ថិភាពនិងមានសុខភាពល្អទាំងម្ដាយទាំងកូនផងដែរ ចាំតើតើងទៅនឹងអត្ថបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសម្រាប់ការទស្សនារបស់លោកអ្នកសូមជម្រាបលា